អនុញ្ញាតគោរពជម្រាបសួរបងប្អូនអស់លោកស្រីជាទីគោរពជាទីមេត្រីនៅពេលនេះនឹងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានក្រុមចំណងជើងថារំភើបណាស់លោកផែងវណ្ណៈបានឧបត្ថម្ភថវិកាមួយចំនួនជូនដល់លោកវងណ້ອຍដើម្បីចាដោយដែលបងប្អូនបានជម្រាបខ្លះៗហើយពីការលាឈប់ពីការប្រដាល់របស់កីឡាករវងណ້ອຍ ដែលបានបង្ហោះការពីពេលថ្មីៗនេះកីឡាប្រដាល់រូបនេះបានបង្ហោះសាថាខ្ញុំលាឈប់ពីប្រដាល់ហើយបងប្អូនខ្ញុំវ័យយូរណាស់ហើយល្បីតែឈ្មោះគ្មានសល់អីទេពេលនេះខ្ញុំអស់កម្លាំងវ័យទៀតហើយទើបខ្ញុំសម្រេចចិត្តលាឈប់នៅពេលនេះព្រោះខ្លាចពីការខានបានរកស៊ីចិញ្ចឹមកូន បើខ្ញុំពីការទៅគ្មានអ្នកណាចិញ្ចឹមកូនខ្ញុំនឹងជួយគ្រប់គ្រងងៀតក្របីខ្ញុំផងបងប្អូនក្រោយពីបានឮការប្រកាសលាឈប់របស់កីឡាប្រដាល់រូបនេះទើបលោកផែងវណ្ណៈបានបង្ហោះសារថានៅរសៀលថ្ងៃទី 14 ខែកក្កដាឆ្នាំ 2020ខ្ញុំបានទិញងៀតក្របីចំនួន 3 គីឡូក្រាម ពីប្អូនវងណ້ອຍដោយ 1 គីឡូក្រាមតម្លៃ 65,000 រៀលនិងបានប្រគល់ថវិកា 700 ដុល្លារជូនដល់ប្អូនប្រុសវងណ້ອຍដើម្បីបង្កើនចាទុនប្រកបរបរចិញ្ចឹមក្រុមគ្រួសារហើយនៅថ្ងៃនេះលោកផែងវណ្ណៈក៏បានសម្ភាសន៍តាក់ទងទៅនឹងការលាឈប់របស់លោកដោយលោកវងណ້ອຍបានប្រាប់ ចាឲ្យដឹងពីមូលហេតុថាទី1ដោយសារតែខ្ញុំឈប់វ័យព្រោះខ្ញុំរៀងចាស់ទៅហើយទី2នៅពេលវ័យឆ្នះហើយដូចជាមិនបានច្រើននោះទេប៉ុន្តែបើចាញ់វិញទទួលនៅការប្រមាថមើងងាយជាច្រើនឈ្នះគេសាទរចាញ់គេជេរហើយការរិះគន់របស់ពួកគាត់ទាំងឡាយ វាធ្វើឲ្យឈឺក្បាលស្ដាប់ទៅមិនចូលដល់ពេលអញ្ចឹងទៅគឺមានតែអារម្មណ៍ថាបាក់ទឹកចិត្តខ្លាំងណាស់រួមផ្សំជាមួយនឹងអ្នកប្រដាល់របស់យើងហើយទើបតែចារលោកក្រោយនេះទេរៀងសល់ចាពុកម៉ែបងប្អូនរៀងសល់លុយបន្តិចប៉ុន្តែបើខ្ញុំរៀង ជ្រេវិញនេះចាគឺអត់មានសល់លុយអីទេអញ្ចឹងហើយទើបខ្ញុំងាកមកចាប់អាជីពជាអ្នកលក់ងៀតក្របីចាតតចាព្រោះអីលុយវាមិនច្រើនទេប៉ុន្តែខ្ញុំប្រកបរបរចាលក់ងៀតក្របីគឺជារបរសមស្របហើយនឹងស្រួលផងដែរចាដូចជាចា ត្រសក់ចៅបន្តិចបន្តួចដើម្បីចិញ្ចឹមជីវិតគ្រួសាររបស់ខ្ញុំហើយប្រសិនបើខ្ញុំប្រឹងវ័យបន្តទាំងបែបនេះហើយខ្ញុំពីការទៅគឺគ្រួសាររបស់ខ្ញុំរឹតតែប៉ះពាល់ខ្លាំងបំផុតដូច្នេះហើយទើបខ្ញុំចាទុកកម្លាំងចុងក្រោយដើម្បីចិញ្ចឹមគ្រួសារខ្ញុំចាឃើញថា អត្ថបទក៏បានបញ្ចប់ទៅហើយពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា